្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាជាពិសេសពាក់ព័ន្ធនឹងច្បាប់ស្ដីអំពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ខាងមុខនេះដែលជំនឿរវាងគណៈបកដែលមានសម្លេងភាគច្រើននិងសម្លេងភាគតិចនៅក្នុងរដ្ឋសភាគឺបានពិភាក្សាស្ដីអំពីច្បាប់បោះឆ្នោតឃុំសង្កាត់គឺទទួលបានលទ្ធផលជាផ្លែផ្កាជំនួបរវាងសម្ដេចក្រឡាហោមសខេងប្រធានក្រុមតំណាងរាស្ត្រមតិភាគច្រើននិងអាដាមសំរងស៊ីប្រធានក្រុមតំណាងរាស្ត្រមតិភាគតិចក្នុងរដ្ឋសភាកម្ពុជាស្ដីអំពីច្បាប់បោះឆ្នោតឃុំសង្កាត់ដោយចំណាយរយៈពេល73ម៉ោងកាលពីល្ងាចថ្ងៃទី23ខែកញ្ញាម្សិលមិញឯវិមានរដ្ឋសភាជាលទ្ធផលទទួលបានសញ្ញាវិជ្ជមានច្រើនដោយនៅសេសសល់តែ5ចំណុចប៉ុណ្ណោះហើយគណៈបកទាំង2ក្រុមនឹងលើកយកមកពិភាក្សាបញ្ចប់នៅសប្តាហ៍ក្រោយសមាជិកចូលរួមមកពីគណៈបកប្រជាជនកម្ពុជាដឹកនាំដោយសម្ដេចក្រឡាហោមសខេងអាដាមអបនយោរដ្ឋមន្ត្រីប្រចាំការគៀតឈុនលោកជំទាវអបនយោរដ្ឋមន្ត្រីម៉ែនសំអនអាដាមសកសេថានិងអាដាមកើតរិទ្ធចំណែកឯសមាជិកមកពីគណៈបកសង្គ្រោះជាតិមានអាដាមសំរងស៊ីអាដាមកឹមសុខាអាដាមយឹមសវណ្ណអាដាមអេងឆៃអៀងនិងអាដាមញ៉ែមបញ្ញរិទ្ធជំនួបរវាងក្រុមតំណាងរាស្ត្រមតិភាគច្រើនក្រុមតំណាងរាស្ត្រមតិភាគតិចគឺត្រូវធ្វើឡើងជាប្រចាំខែជារៀងរាល់មួយខែម្ដងដើម្បីពង្រឹងនៅវប្បធម៌សន្តិភាពនិងពិភាក្សាដោះស្រាយបញ្ហាសង្គមនិងបញ្ហាប្រទេសជាតិដោយសន្តិវិធីនិងឈរលើគោលការណ៍ប្រជាធិបតេយ្យពង្រឹងការជឿជាក់ពីប្រជាពលរដ្ឋក្រោយជំនួបពិភាក្សានោះអាដាមសកសេថាបានប្រាប់ក្រុមអ្នកសារព័ត៌មានថាកិច្ចពិភាក្សាអំពីការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតឃុំសង្កាត់ទទួលបានលទ្ធផលល្អប្រសើរដោយនៅសេសសល់តែ5ចំណុចទៀតប៉ុណ្ណោះមានន័យថាស្មើនឹង 2% ប៉ុណ្ណោះឯចំណុចទាំង5ដែលមិនបានឯកភាពគ្នានោះមានដូចជាយុទ្ធនាការហែកក្បួនការលើកស្លាកគណបកនៅតាមទីសាធារណៈរយៈពេលនៃការឃោសនាបោះឆ្នោតពាក់ព័ន្ធទៅនឹងទោសបញ្ញត្តិនិងការដាក់ពិន័យយ៉ាងណាក៏ដោយតំណាងគណៈបកទាំងពីរក៏បានលើកឡើងថាមេដឹកនាំនៃគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្រុងនឹងជួបប្រជុំគ្នាជាបន្តទៀតនៅសប្តាហ៍ក្រោយគួរបញ្ជាក់ថារាល់បញ្ហាដែលទាក់ទងនឹងករណីព្រំបន្ទាន់និងស្ថាប័នតុលាការភាគីទាំងពីរនឹងបានលើកមកពិភាក្សារកដំណោះស្រាយទេព្រោះថាជាសមត្ថកិច្ចរបស់តុលាការហើយនៅក្នុងកិច្ចព្រមព្រៀងនយោបាយកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2014ក៏ពមានចែងអំពីការពិភាក្សារកដំណោះស្រាយទាក់ទងទៅនឹងសំណុំរឿងព្រំបន្ទាន់នោះដែរ